រៀបសួរបងប្អូនគ្នាស្វាគមន៍មកកាន់ Channel YouTube Basti ថ្ងៃនេះខ្ញុំបាទមកជាថ្មីដើម្បីបង្ហាញបងប្អូនគ្នាតាក់ទងជាមួយនឹងចំណេះដឹងថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនគ្នាតាក់ទងជាមួយនឹងกระดาษមួយនេះគឺกระดาษមួយនេះបងប្អូនគ្នាបងប្អូនដែលបានរៀនចាប់កម្រិតណាមួយមិនថាបងប្អូនគ្នារៀនចាប់កម្រិត1កម្រិត2កម្រិត3កម្រិត4ឬក៏កម្រិត5ទេបងប្អូនគ្នាចង់ដកกระดาษហ្នឹងដើម្បីយកទៅធ្វើការដាក់ពាក្យនិយាយថាដូរវីសាឬក៏បន្តវីសាឬក៏បងប្អូនគ្នាចង់ប្រើប្រាស់អីគឺបងប្អូនគ្នាអាចធ្វើការដកกระดาษហ្នឹងបានដើម្បីយកទៅប្រើប្រាស់ហើយថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនគ្នាពីរបៀបដកกระดาษមួយហ្នឹងกระดาษមួយហ្នឹងវាដូចទៅនឹងស្តៀងនឹងសាចាំចងការដែរគាត់ថាกระดาษសាចាំចងការអានោះគឺវាបង្ហាញពេលដែលយើងទៅប្រឡងសាចាំចងការលើកដំបូងក៏ប៉ុន្តែអានេះដោយសារយើងរៀនយើងរៀននៅតាម center ពីរបស់គ្នាចុះឈ្មោះរៀនតាមក្រសួងទៅគឺបងគ្នានឹងរៀនចប់អីកន្លែងណាកន្លែងណាកម្រិតប្រហែលកម្រិតប្រហែលគឺគេនឹងដាក់នៅក្នុងនឹងជាក់ស្ដែងដូចខ្ញុំអញ្ចឹងដូចខ្ញុំអញ្ចឹងគឺដល់កម្រិត4ហើយអញ្ចឹងគឺវាចេញកន្លែងនេះគឺសាដានកែហើយខ្ញុំរៀនប្រមាណម៉ោងប្រមាណម៉ោងគឺមាននៅកន្លែងហ្នឹងអញ្ចឹងហើយបងប្អូនទាំងគ្នាដែលចង់ដកกระดาษហ្នឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាមិនចាំបាច់ប្រើប្រាស់កុំព្យូទ័រទេគឺបងប្អូនគ្នាអាចប្រើប្រាស់ទូរស័ព្ទដៃបានទូរស័ព្ទដៃបងប្អូនទាំងគ្នាហើយថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាតាក់ទងជាមួយនឹងGoogle Chrome បងប្អូនអាចប្រើជាមួយនឹង Safari ក៏បានប្រើជាមួយនឹង Google Chrome ក៏បានដែរអត់សំខាន់ទេបងប្អូនគ្នាប្រើមួយណាក៏អាចដកបានដែរសំខាន់ឲ្យតែអាចចូលទៅក្នុងអ៊ីនធឺណិតហើយយើងអាច log in បានជាមួយនឹង ID Socinet អញ្ចឹងគឺបងប្អូនចូលមកកាន់ Chrome បងប្អូនគ្នាដំបូងគឺបងប្អូនត្រូវវាយជាភាសាកូរ៉េក៏បាន Save Thong Hap ឆងបូម៉ាំងឬក៏បងប្អូនគ្នាវាយពាក្យថា Socinet ជាភាសាអង់គ្លេសក៏បានដែរបងប្អូនគ្នាវាយ Socinet ចាំមក Socinet នេះមកបងប្អូនគ្នាចុច Socinet ហើយបន្តមកបងប្អូនឃើញ website មួយវាដាក់ថា Save Thong Hap Save Thong Hap ឆងបូម៉ាំងអាខាងលើវាដាក់ www.socinet.co.kr អញ្ចឹងហើយបងប្អូនគ្នាចុចលើនឹងមក website នឹងមកហើយវានឹងចេញទម្រង់បែបហ្នឹងហើយបងប្អូនទាំងគ្នាអាចធ្វើការផ្លាស់ប្ដូរវាទៅជាទម្រង់កុំព្យូទ័រក៏បានឬក៏ទម្រង់ website ហ្នឹងក៏បានដែរអត់បញ្ហាអីទេគឺបាទដកបានដូចគ្នាបើសិនជាបងប្អូនគ្នាចង់ប្ដូរវាទៅជាទម្រង់កុំព្យូទ័របងប្អូនទាំងគ្នាចុចកន្លែងសញ្ញា tray 3មកហើយបងប្អូនទាំងគ្នាអស់មកខាងក្រោមនឹងឃើញពាក្យថា request desktop size អញ្ចឹងបងប្អូនគ្នាចុចលើពាក្យថា request desktop size មកអូខេហើយបន្តមកទៀតបងប្អូនគ្នាធ្វើការ zoom វាបន្តិចទៅដោយសារអេក្រង់ទូរស័ព្ទវារៀងតូចអញ្ចឹងហើយគឺបងប្អូនគ្នាធ្វើការបរិចយទីមកខ្ញុំបរិចវាបងប្អូនគ្នានឹងឃើញពាក្យថា wave1 login នៅខាងលើហ្នឹងអញ្ចឹងគឺបងប្អូនគ្នាចុចនៅលើកន្លែងហ្នឹងមកហើយបន្តមកបងប្អូនគ្នាធ្វើការ login យើងចុចកន្លែងហ្នឹងមកបន្ទាប់ពីចុចមកគឺបងប្អូនគ្នាអាចធ្វើការ log in បានដោយសារបងប្អូនគ្នាមាន ID មានលេខសម្ងាត់រួចរាល់ហើយអញ្ចឹងគឺអត់មានចាំបាច់ត្រូវការបង្កើតថ្មីអីទេអញ្ចឹងហើយគឺបងប្អូនគ្នាឃើញកន្លែងនេះវាដាក់ថា ID Pimil Bonho អញ្ចឹងហើយបងប្អូនគ្នាបំពេញចូលហើយបន្ទាប់មកយើងចុចលើពាក្យថា log in ឥឡូវយើងបំពេញចូលមកហើយបន្ទាប់ពីបងប្អូនគ្នា log in ហើយគឺវាចេញទម្រង់បែបនេះបងប្អូនគ្នាមិនបាច់ចាំខ្វល់អីទេបងប្អូនអរគ្នាចុចលើពាក្យថាថាត់គីនេះពីរដងមកចុចថាត់គី1ហើយចុចនៅថាត់គីម្សាទៀតគឺវានឹងចូលទៅដល់ ID Survey Thong Hap Program របស់យើងតែម្ដងឥឡូវនេះគឺយើងចូលមកកាន់ ID របស់យើងហើយហើយដើម្បីអាចចូលទៅដកกระดาษនោះបានគឺបងប្អូនអរគ្នាត្រូវមើលកន្លែងនេះគឺបងប្អូននេះ Zoom មានតិចមកបងប្អូនគ្នាឃើញពាក្យថា mypage បងប្អូនគ្នាឃើញពាក្យថា mypage នេះគឺជា ID របស់យើងយើងចុចលើពាក្យថា mypage មកចុចលើ mypage បន្ទាប់មកគឺវានឹងចេញកន្លែងបែបនេះដោយសារនេះគាត់អត់តន់បានចុះឈ្មោះអត់តន់បានដល់ចុះឈ្មោះគឺយើងអាចដកกระดาษនឹងបានគាត់ថាយើងអត់តន់ចុះឈ្មោះវាអត់មានព័ត៌មានអីនៅក្នុងហ្នឹងបើមិនជាយើងបានចុះឈ្មោះរៀនចប់មកកម្រិតទៅមកកម្រិតហើយគឺវានឹងចេញបញ្ជាក់ដូចខាងដើមវីដេអូបងប្អូនគ្នាឃើញกระดาษរបស់ខ្ញុំអានោះគឺกระดาษរបស់ខ្ញុំគឺមានកម្រិត3កម្រិត4អញ្ចឹងទៅហើយនេះគឺជា ID របស់បងប្អូនមួយទៀតដែលគាត់អត់មានអញ្ចឹងហើយគាត់ឲ្យខ្ញុំដកអញ្ចឹងខ្ញុំនឹងធ្វើការដកបង្ហាញបងប្អូនគ្នាឥឡូវនឹងដើម្បីអាចធ្វើការដកបានក៏បងប្អូនគ្នាធ្វើការ zoom តិចទៀតមកយើង zoom តិចមកបងប្អូនគ្នាឃើញពាក្យថា
cái này bị đặt là khóa trăng xin trắng cái này bị đặt tha hắc sai rock châu hay cứ bông này chân nam biển á cứ chân nam biển tha hắc sai rock châu hay bông này chơi được lại năng máu chơi lại năng máu cứ viên năng ao dương vai bình châu lấy sầm ngạt bỏ vì này cứ ắt vai để xa nhưng từ từ vai hao anh chẳng hay cứ bông này mình chậm bài vai thì bữa sáng chỉ vì ắt áo cứ bông này vai bẩm bình máu anh năng á hay bị tao mất tiếc là cái này cứ chia po làm miên rồi bao dương cứ nơi cái lại năng bỏ miên bỏ dương cái nơi cái lại nắng á chẳng hãy cứ bong vào đặc khi mình chậm bài mơ khoa lại cho môi nàng à bỏ miên cái lại nắng thế cứ bong vào đặc khi mơ cái lại nhẹ ông vào đặc khi khơi bịa tha khêu yốc hoặc kinh xó chủ đọc bong vào đặc khi zoom ở riêng thông sẽ mơ khơi nhảy tại bong vào đặc khi mơ bịa tha khêu yốc hoặc kinh xó chủ đọc về nơi tị buồn á về rõ muối pi bay về nơi cái lại nhìn cái đá bắt đầu bị thắt ký bong vào đặc khi chơi cái lại nắng máu khêu yốc hoặc kinh xó chủ đọc nhìn chơi cái lại nắng máu hai bữa tao mắc cứ viên đường chân màu bọn nó kia viên đường chân màu bạc nằng bọn dân chỉ bỏ miên bỏ dương mạch mạch ấy cứ viên đường đạn này cái lại nằng sáp đam bay bọn nó kia mưa dương liên ban cầm đặt bảo man nên để xa dương à toàn ban châu mua châu liên chẳng cứ viên à toàn miên bỏ miên ấy thế viên miên là sam đan kế để xa dương prolong xa về thông hợp program sa chăm trong cá dương tâm bà lò nâng hói chẳng hãy cứ vì ở tôn miên bò miên bình lĩnh nằm bây dương à thu ca pra bàn thì nâng á chẳng hãy cứ bông bà nọ khá nia trong chế đó cứ bông khá nia đó ta tam nâng ạc miên bàn hạ ích ra thì hay ở xanh nhằm ích hơn chẳng hãy nâng bông đó khá nia hay bà tỏ máy dương screenshot screen dương thọt screen cả đá bò dương nâng máu hay dương cắt ở xa tới hay bông bà nọ khá nia trong print vì tự prá cứ bong vào nó khi tới xàm xìl chẳng hạn nào khi tới office tới hay ao cái hàng rong chạy cái chuôi print chỉ cả đá ao dương cả bàn anh đang bụi bụi dương việc tạo miền mà sân print ấy rồi cả bong này kia có tới PC băng cả bàn ấy PC băng có miền cả lại print đập ấy nắng rồi cả bong này chết center cả lại nhà mũi ai chỉ có print ao dương cả bàn đây làm bài tục prà hay chẳng hạn nào bọn đó khi hay bà sân cho bong một cái miền chẳng ngờ ấy ông bọn ai comment hàng nơi hàng cầu mi tàu má nhôm đường chỉ dìm chơi top rồi chẳng ngờ làm bọn đó khi này chẳng hay nhôm sân cầm đa video nâng chia bị giao cho mẹ bọn đó khi này chẳng chừng chụp khi này nơi video cầu